យើងនាំគ្នាអានអត្ថបទខ្លីណាកូនចាអញ្ចឹងកូនពិនិត្យមើលរូបនេះរូបកន្លែងនេះណាកូននេះរូបកន្លែងនេះណានេះគេលោកកូនអត់ដឹងថាមើលរូបកន្លែងណានេះមើលរូបកន្លែងនេះណាកូនកូននេះកូនឃើញកន្លែងរូបអ្នកគ្រូចង្អុលណាកូនចាឃើញណាកូនកូនរៃកូនឃើញនៅនេះកន្លែងនេះណាកូននេះឃើញអ្នកគ្នានៅចាចឹងកូនស្ងាត់មាត់កូនកូនកុំមាត់ចាអញ្ចឹងកូនមើលស្ដាប់អ្នកគ្រូសួរកូនតើកូនឃើញរូបអ្វីកូនឃើញរូបអ្វីកូនឃើញរូបកៃមែនទេកូនចាហើយឃើញរូបកៃហើយកូនឃើញអ្វីទៀតកូនចាឃើញគេកំពុងតែខៃចាគេខៃកៃចាអញ្ចឹងក្នុងអត្ថបទនេះមានចំណងជើងថាកៃណាកូនចាមានចំណងជើងថាកៃចាអញ្ចឹងកូនសាក់លបងទួសទាយអត្ថបទនឹងមើលកូនតើអត្ថបទនឹងគេចង់និយាយអំពីអ្វីចាកូនគិតបន្តិចសិនកូនចាកូនគិតបន្តិចសិនចាចុះសិនកូនគិតបន្តិចសិនកូនដឹងហើយប៉ុន្តែមានមិត្តភក្តិកូនខ្លះអត់ទាន់ដឹងណាកូនចាតើអញ្ចឹងកូនគិតថាណាអត្ថបទហ្នឹងគឺគេចង់និយាយអំពីចាអត្ថបទហ្នឹងគឺគេនិយាយអំពីកៃចាល្អណាស់អញ្ចឹងកូនទួសទាយថាអត្ថបទហ្នឹងគេនិយាយអំពីកៃចាអញ្ចឹងតើការទួសទាយរបស់យើងត្រូវឬខុសកូនស្ដាប់អ្នកគ្រូអានឲ្យកូនស្ដាប់ហើយយើងនឹងអានទាំងអស់គ្នាណាកូនអញ្ចឹងកូនស្ដាប់អ្នកគ្រូសិនអ្នកគ្រូអានឲ្យកូនស្ដាប់แล้วកូនយកចង្អុលដៃដាក់លើតួអក្សរដាក់ចង្អុលដៃចំសិនកូនអត់ទាន់អានទេណាអ្នកគ្រូអានឲ្យកូនស្ដាប់មុនតាហើយអ្នកគ្រូចាប់ផ្ដើមអានកៃឆៃខៃកៃឆៃកែកៃកើខៃកៃកើកែកៃចាតើណាកូនចាអញ្ចឹងកូនយកចង្អុលដៃចង្អុលឲ្យចំឲ្យកូនអានជាមួយអ្នកគ្រូទាំងអស់គ្នាតើកៃឆៃខៃកៃកែកៃកើខៃកៃកើកែកៃចាល្អណាស់ឥឡូវកូនយកចង្អុលដៃកូនចង្អុលជាដៃគូម្នាក់ម្ដងណាកូនអានខ្លួនឯងតាតារាអញ្ចឹងកូនទាយមើលអត្ថបទដែលយើងបានអានរួចមិញនេះណាតើគេចង់និយាយអំពីអ្វីដែរកូនកូនគិតតិចសិនមើល
រឿងដែលយើងអានមិញហ្នឹងតើក្រោយពីការអានហើយនេះដោយដែលយើងទស្សន៍ទាយពីពេលមុនណាកូនពីពេលមុនយើងអានណាកូនចាចាគេនិយាយអំពីអីកូនចាកូនជូគេនិយាយអំពីការកែកៃមែនទេកូនចាអញ្ចឹងអត្ថបទហ្នឹងគឺគេនិយាយអំពីការកែកៃចាកែឲ្យវាល្អឡើងវិញណាព្រោះអីវាអង្គើវាអីទៅគាត់នាំគ្នាខៃជួសជុលដើម្បីឲ្យកៃហ្នឹងរឹងមាំឡើងវិញចាល្អណាស់កូនចាអញ្ចឹងអ្នកគ្រូសួរសំណួរកូនស្ដាប់ណាកូនកូនឯងស្ដាប់អ្នកគ្រូឲ្យច្បាស់បានដឹងថាអ្នកគ្រូចង់សួរកូនពីអ្វីចាស្ដាប់ណាកូនចាតើឆៃខៃអ្វីកូនគិតបន្តិចសិនកូនកូនគិតបន្តិចសិនអ្នកគ្រូសួរម្ដងទៀតណាកូនតើឆៃខៃអ្វីចាកូនកុំតន់អាចឆ្លើយកូនដឹងហើយតែមានកូនខ្លះអត់តន់ដឹងណាកូនចឹងកូនគិតតិចសិនកូនមើលអត្ថបទយើងឡើងវិញណាកូនបើកូនចេះឆ្លើយទេកូនមើលអត្ថបទយើងឡើងវិញមកចានេះអ្នកគ្រូរកឃើញហើយគឺឆៃខៃកៃមែនទេកូនចាអញ្ចឹងកូនថាជាមួយអ្នកគ្រូទាំងអស់គ្នាមើលឆៃខៃកៃចាអញ្ចឹងអ្នកគ្រូសួរមួយទៀតមើលមកមុខកូនអង្គុយត្រង់ខ្លួនណាកូនចាអញ្ចឹងអ្នកគ្រូសួរសំណួរកូនមួយទៀតតើនរណាខៃកៃជាមួយឆៃកូនគិតសិនកូនកូនដាក់ដៃចុះសិនកូនគិតសិនកូនគិតបន្តិចសិនចាបើកូនអត់ចេះឆ្លើយកូនមើលសិភៅកូនមើលរឿងយើងមិញណាកូនចាអញ្ចឹងអ្នកគ្រូសួរកូនម្ដងទៀតកូនគិតឃើញនៅកូនចាតើនរណាខៃកៃជាមួយឆៃយើងថាមកកូនថាដល់នេះកើខៃកៃជាមួយឆៃចាល្អណាស់កើខៃកៃជាមួយឆៃចាល្អណាស់ចាឥឡូវកូនគិតបន្តិចទៀតមកកូនគិតបន្តិចហេតុអ្វីបានជាពួកគេខៃកៃកូនគិតបន្តិចសិនកូនគិតបន្តិចសិនគួយឲ្យត្រង់កូនគិតបន្តិចសិនចាគិតឃើញណាកូនចាហេតុអ្វីបានជាពួកគេខៃកៃចាព្រោះកៃចាត្រុតត្រោមចាគេយកមកខៃឲ្យវាខៃហើយដើម្បីដាក់ដៃគោលឲ្យវារឹងមាំឡើងវិញចាល្អណាស់ចាអញ្ចឹងតើកូនធ្លាប់ឃើញគេខៃអ្វីខ្លះទៀតកូនគិតតិចមកកូនធ្លាប់ឃើញគេខៃអ្វីខ្លះទៀតកូនរដ្ឋាកូនធ្លាប់ឃើញគេខៃអ្វីខ្លះងាត់មាត់សិនកូនតើចាធ្លាប់ឃើញគេខៃបងខៃដើម្បីអ្វីដែរកូនចាខៃបង្អួយដើម្បីដាក់កូនលើចាល្អណាស់ចាអញ្ចឹងគេខៃបង្អួយដើម្បីដាក់កូនលើអញ្ចឹងកូនមើលមកមុខទាំងអស់គ្នាអត់ទេដៃមួយទៀតកូនអត់ទេដៃពីរទេដៃបីចាទេដៃមួយតែមួយហើយគឺងាត់ចាល្អ